The first thing first, I would like to invite all the panelists to give their opinion on the investment scene in Cambodia. So start from Mr. Puti. សម្រាប់ខ្ញុំគិតថាវាជាប្រពៃណីទំនៀមទម្លាប់ដែលយើងប្រជាជនខ្មែរយើងឲ្យតែចិត្តពេលបោះឆ្នោតគឺមានការបារម្ភថាទិញហើយទៅបោះឆ្នោតហើយទៅមានបញ្ហាអីចេះអញ្ចោះទៅកប់លុយយូរបាត់បង់វិនិយោគទុនអីអញ្ចឹងទៅចៃដន្យអីនៅឆ្នាំ2018ហ្នឹងគឺប្រទេសកម្ពុជាបែរជាល្អស្ថានភាព real estate យើងខ្ញុំទទួលស្គាល់ថាល្អនៅកំពង់សោមគឺថាទិញមិនចេះបានមិនបែរថាតែទៅ1ការ៉េប្រហែល500រហូតតាត450លក់អត់លក់អីអញ្ចឹងបើឯងនៅណាខ្ញុំសុំកក់លុយបាត់ទូរស័ព្ទតែវិញអូប្រពន្ធខ្ញុំអត់ឲ្យលក់អីហើយសួរថាកត្តាអ្វីដែលធ្វើឲ្យឆ្នាំហ្នឹងវិស័យអចលនវត្ថុប្រទេសយើងល្អយើងមើលប្រទេសជិតខាងយើងមើលតែវៀតណាមមានបញ្ហាអី South China Sea បញ្ហាជាមួយចិនប្រទេសថៃបោះឆ្នោតដឹងពេលណាទេភូមាហ៊ីរុងយ៉ាម៉ាឡេស៊ីទៅចាប់នាយករដ្ឋមន្ត្រីបាទរឿងច្រើនហ្វីលីពីន fighting អូបាញ់ចាប់អីចឹងបរទេសគេមើលមកអញ្ចឹង investor គេមើលមក Asian គេមើលមកប្រទេសយើងចាញ់តែមួយសិង្ហបុរីហើយសួរសិង្ហបុរីមានដីទៀតអីតម្លៃថ្លៃខ្លាំងអញ្ចឹងឆ្នាំនេះជាសំណាងរបស់ប្រទេសកម្ពុជាយើងនៅពេលដែលប្រទេសជិតខាងស្ថានភាពដូចជាមិនល្អជាងយើងទេអញ្ចឹង investor បរទេសហ្នឹងគាត់មើលប្រទេសយើងប្រទេសណាក៏មានបញ្ហាដែរតិចឬច្រើននៅអឺរ៉ុបក៏មានវិបត្តិសេដ្ឋកិច្ចនៅប្រទេសមួយចំនួនដែរតែគ្រាន់យើងត្រូវដឹងថាបញ្ហាវាកម្រិតណាហើយបញ្ហាហ្នឹងអាចដោះស្រាយបានអត់បញ្ហាការបោះឆ្នោតអាចដោះស្រាយបានប្រជាជនយើងអ្នកនយោបាយនិយាយអីនិយាយទៅទាំងសងខាងនិយាយអីនិយាយទៅយើងដឹងហើយយើងមានបទពិសោធន៍25ឆ្នាំហើយតាំងពី93មកអញ្ចឹងយើងគិតថាយើងត្រូវធ្វើយ៉ាងម៉េចឲ្យប្រទេសយើងមាន stability បាទមានលំនឹងមាននិរន្តរភាពមានស្ថិរភាពយើងការអភិវឌ្ឍទៅមុខមិនមែនតែវិស័យអចលនទ្រព្យទេវិស័យកាត់ដេរវិស័យទេសចរវិស័យពាណិជ្ជកម្មអីទៀតអញ្ចឹងមកដល់ឥឡូវគឺឆ្នាំ2018ហើយគឺធនធានមនុស្សយើងបែរថាអ្នកដែលកើតក្រោយឆ្នាំ79មានច្រើនអញ្ចឹងពួកគាត់រៀនយល់ដឹងបានច្រើនណាអញ្ចឹងខ្ញុំនិយាយថាបច្ចុប្បន្នគឺល្អហើយក្រោយការបោះឆ្នោតមិនអាស្រ័យលើខ្ញុំទេខ្ញុំអត់សន្និដ្ឋានបានទេអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាបាទតើធ្វើយ៉ាងម៉េចអញ្ចឹងបងប្អូនគិតថាធ្វើយ៉ាងម៉េចចង់ឲ្យប្រទេសយើងរីកចម្រើនទៀតយើងគិតមិនទៅហ្នឹងហើយបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងចាសម្រាប់ទស្សនៈខ្ញុំវិញចំពោះស្ថានភាពចិត្តបោះឆ្នោតភាគច្រើនគឺមិនថាទាំងអ្នកលក់ទាំងអ្នកទិញគឺគាត់មានការព្រួយបារម្ភគាត់ថាពេលដែលគាត់លក់ទៅគាត់អាចខាតបើសិនមកបោះឆ្នោតហើយគាត់អាចបានច្រើនជាងនឹងសម្រាប់អ្នកទិញគាត់ថាបើឱកាសដែលគាត់អាចទិញបានមុនពេលបោះឆ្នោតគាត់មានឱកាសចំណេញតម្លៃទីផ្សារវាអាចទាបជាង 25% ឬមួយក៏ 30% អញ្ចឹងសម្រាប់អ្នកដែលមានលុយគឺគាត់អត់ខ្វល់ពីស្ថានភាពនយោបាយស្ថានភាពសេដ្ឋកិច្ចទេគាត់ចាប់យកឱកាសដែលចំណេញអញ្ចឹងជាបទពិសោធន៍របស់ខាងក្រុមហ៊ុនខ្ញុំដូចបច្ចុប្បន្នអ្នកដែលគាត់ខលមកខាងក្រុមហ៊ុនខ្ញុំសម្រាប់ស្វែងរកអចលនទ្រព្យតម្លៃចាប់ពីក្រោម1លានទៅគឺនៅតែមានសន្ទុះក្នុងការស្វែងរកទិញដូចជាផ្ទះនៅក្នុងបុរីយើងដឹងថាសម្រាប់បុរីពេញហួតគឺជាបុរីមួយដែលមានឈ្មោះល្បីហើយតម្លៃរបស់គាត់អត់
ទាបជាង100000នេះក៏ប៉ុន្តែក្នុងមួយថ្ងៃសម្រាប់ការខ្ញុំដែលកាន់ទូរស័ព្ទផ្ទាល់ទទួលទូរស័ព្ទពីភ្ញៀវមិនតិចជាង10នាក់ឬមួយក៏15នាក់ឯងសម្រាប់ស្វែងរកផ្ទះនៅក្នុងបូរីអញ្ចឹងខ្ញុំគិតថាស្ថានភាពមិនថាជាស្ថានភាពក្នុងពេលបច្ចុប្បន្នដែលយើងការបោះឆ្នោតចិត្តមកដល់ប៉ុន្តែសន្ទុះនៃការទិញលក់គឺនៅតែមានអញ្ចឹងខ្ញុំគិតថាវាអត់មាន effective ទៅលើការទិញដូរអចលនទ្រព្យសម្រាប់នៅប្រជាណាចក្រកម្ពុជាយើងឯងទោះបីជាគាត់គិតថាខ្លាចអញ្ចេះខ្លាចអញ្ចោះខ្លាចមានបញ្ហាអាហ្នឹងវាជាជំងឺមួយដែលជាជំងឺផ្លូវចិត្តដែលប្រជាជនយើងគិតថាចិត្តបោះឆ្នោតគាត់ខ្លាចសង្គ្រាមទិញអង្គទុកទិញទឹកត្រីទិញទឹកស៊ីអ៊ីវក៏ប៉ុន្តែនឹងគឺជា idea មួយដែលជាវាចាស់កម្រិលមកហើយយើងបើយើងកលេចមើលទៅប្រទេសបណ្ដាតំបន់អាស៊ានគឺគេផ្ដោតសំខាន់ទៅលើសេដ្ឋកិច្ចពាណិជ្ជកម្មគឺស្ថានភាពនយោបាយគឺគាត់គិតថាស្ថានភាពនៅស្រុកយើងវាដដែលអញ្ចឹងគឺគាត់អ្នកដែលមានឱកាសគាត់ទិញទុកគឺគាត់ចំណេញបាននៅពេលដែលស្ថានភាពមានលំនឹងវិញគឺគាត់លក់ទៅអាចតម្លៃនោះគឺវាទ្វេដងចាអញ្ចឹងគឺខ្ញុំគិតថាវាដូចជាមិនមានបញ្ហាអ្វីទេសម្រាប់នៅក្នុងស្រុកខ្មែរយើងចាអរគុណច្រើន Anthony, to sum up, I brief a little bit. So Sakun said she is not worried about election. It's just perception only. Those who take advantage on the election, they buy property right away because they can buy it in low market, under market value, and then they sell back and make a great profit. Puti, he only focus on the economic growth and the stability of the country. And once the stability is there, economic growth, property is still good. So nothing to worry about the election at all. I would like you to go next because take turn. Thank you. I figured what they were saying. What is political stability? It's a very big word, you know, political stability. You have shooting in American school almost on a monthly basis. Is that politically stable? But, I mean, we still see people buy from America property, you know, everything is still good. We have a Brexit that's already been confirmed. So is that politically stable? Najib just came now, Mahathir just went up, so Malaysia is in a very big change now. Is that politically stable? Thailand, the last two prime minister was ousted, it was a coup. Is that politically stable? No, why is political stability? I mean, from my understanding of stable, all right, what is the most stable thing in the world? The most stable thing in the world is a pyramid. Why is it a pyramid? Because it's extremely small at the top, it's extremely big at the bottom. So the center of gravity is almost on the ground, the thing cannot be toppled over. A lot of people mistaken that the country equals the leader. When you drive a car, are you the car? You're not the car. You drive the car. There is a reason why the Prime Minister of Cambodia is the longest serving Prime Minister, non-royal. He has driven the country to what it is today. You agree with something he did, you don't agree with something he did, that's natural. Just like when you work in a company, your boss is at the top, you work for him, you form the body, he drives the direction. If you flip it the other way around, that means a lot of people make decisions. Before you do anything, the thing topples. Is that stable? So, if you ask me, okay, Cambodia, there's an election coming up. Is it still a good time to buy property? Maybe I repeat what I said just now. Do you think the country will be worse than what it is today? If you cannot decide, I mean, I can't ask you to think 10 years ago, 15 years ago, because some of you, again, like I said, we were all very young. We're all 30 years old, very young people. So, just think back, maybe 4 years ago. Do you see a lot of flyover 4 years ago? Do you have Aeon? Aeon came online 2013, 2014, you know. What have happened? Things became better, and you think it's going to go backwards? It's not, right? So if you are familiar with shares, buying shares, that's another kind of investment. We can talk about it another time. Huh? When a company launched the IPO, initial public offering, people quickly go and buy. Because that is what the company is being valued at. You quickly go and buy. Because the only way to go is up. Unless the company
collapse. Similarly, unless you think Cambodia is going to collapse or everything is just going to run itself to the ground, yeah, then it's not the right time. I believe everybody will agree things will only get better. The country is steered by your prime minister, by the leader of the country. The country, however, is made up of the people of Cambodia. Nobody, I think, unless you're not in a sound mind, will want to run your country to the ground. That means you want to make your country worse than before. Nobody. Nobody. Everybody wants it better. So that's the reason why I think there's never so-called a good time or a bad time to buy property. There's always time to do the proper investment. And I think the only way to go is up for Cambodia. So it's one of the best time right now to invest in property before it gets too hot, like Bangkok, like Ho Chi Minh, and you cannot afford it anymore. Right? Anthony, you learn Khmer so fast. Because what I said is almost the same thing. We are the same. ដល់ខ្ញុំណា ជើង អរគុណច្រើនណាអូខេអរគុណច្រើន Anthony for your speech very good answer. Yeah, actually I admire you for that. Okay, because it seems that he know a lot of things happening in Cambodia. Okay, and គោលគំនិតរបស់គាត់តាំងពីបងពុទ្ធីបងស្រីហើយគាត់និងខ្ញុំហ្នឹងគឺមិនខុសគ្នាប៉ុន្មានទេអញ្ចឹងចុងក្រោយខ្ញុំសួរសំណួរពីរថាហេតុអ្វីបានជាប្រទេសកម្ពុជាបើថាបញ្ហាបោះឆ្នោតមានបញ្ហានៅក្នុងប្រទេសកម្ពុជាហេតុអីបានជាប្រទេសកម្ពុជាឥឡូវហ្នឹងមានអ្នកដែលចូលចិត្តខាងវិស័យអចលនទ្រព្យច្រើនម្ល៉េះទី1ទី2ហេតុអ្វីបានជាក្រុមហ៊ុន Global Company គេចូលមកស្រុកខ្មែរច្រើនម្ល៉េះអញ្ចឹងខ្ញុំមានតែពីសំណួរពីរហ្នឹងទេបើសិនជាគេចូលមកគេដឹងពីឫសគល់របស់ប្រទេសកម្ពុជាគេដឹងតែប្រទេសកម្ពុជាគឺអត់បញ្ហាហើយអញ្ចឹងគឺខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាឆ្លើយសំណួរពីរទេទី1ហេតុអីក៏មានមនុស្សជាច្រើនចូលចិត្តវិស័យទី2ហេតុអីក៏មានក្រុមហ៊ុនបរទេសជាច្រើនដែលគាត់ចូលចិត្តមកវិនិយោគនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាអាចឆ្លើយចម្លើយពីរនឹងបានគឺមានន័យថានេះគឺជាចម្លើយរបស់ខ្ញុំសូមអរគុណ តែប៉ិតចង់សួរសំណួរមកសំណួរទៀតដែរតែអត់ចង់សួរទៀតទេព្រោះឥឡូវហ្នឹងវាចិត្តដល់ម៉ោងខ្ញុំសូមសំណូមពរឲ្យវាគ្មិនទាំងអស់គ្នាផ្ដល់នៅអនុសាសន៍ល្អសម្រាប់ភ្ញៀវយើងចូលរួមក្នុងវិស័យអចលនទ្រព្យប្រហែលជាទៅទិញកន្លែងណាទិញវាមិនកន្លែងចង់ដឹងទិញធ្វើម៉េចចំណេញអីច្រើននៅកន្លែងណាអីចង់ដឹងអត់ចង់ដឹង Anthony Axis project or where is his next project going to be you want to know his insight Seagate or Axis so the next question would not be really question but my suggestion for our speaker to give tips to our audience how to benefit from the situation from your information maybe you can tell hey go to develop this area to get the pooling money right away I will put it now right okay so start from Seagate បានអរគុណច្រើនចំពោះអនុសាសន៍របស់ខ្ញុំដូចនិយាយពីចំណេះដឹងតាក់ទងទៅនឹងដីធ្លីខ្ញុំមានកម្រិតខ្ញុំនិយាយថាខ្ញុំមានកម្រិតពួកខ្ញុំនិយាយការពិតបើឲ្យខ្ញុំ expert គឺអត់ដូចបងប្រទីទេហើយបងសគុណទេសារភាពជាការពិតអញ្ចឹងបើថាទៅទិញកន្លែងណាបានល្អក៏ខ្ញុំអត់ហ៊ានទេប៉ុន្តែប្រាប់ផងខ្ញុំទៅទិញដែរបាទអញ្ចឹងចំពោះអនុសាសន៍របស់ខ្ញុំចំពោះអ្នកដែល real estate ទៅតទៅនឹងវិស័យ real estate ដែលគាត់ជា agent វិញខ្ញុំសូមឲ្យគាត់ចាប់ផ្ដើមគិតអំពីការចូលតារៀននៅសាលាខ្ញុំគិតថាខែ8បងណាខែ8យើងចាប់ផ្ដើមណាខ្ញុំប្រហែលជា register ដែរទោះបីប៉ុណ្ណឹងក៏ដែរទៅចូលរៀនដែរបាទព្រោះក្រសួងរដ្ឋបតឹងទៅគឺយើងមានបញ្ហាអញ្ចឹងខ្ញុំសូមឲ្យបងប្អូនដែលពិតជាចង់បានភាពអាជីពនៅក្នុងវិស័យអចលនទ្រព្យអ្វីដែលខ្ញុំនិយាយនេះគឺអត់ទៅដល់អ្នក investor ទេខ្ញុំសូមផ្ដល់អនុសាសន៍ទៅដល់អ្នកដែលគាត់ចង់ធ្វើការក្នុងវិស័យអចលនទ្រព្យវិញអញ្ចឹងសូមចូលរៀនទាំងអស់គ្នាពីព្រោះថា
ប្រទេសកម្ពុជារបស់យើងដូចទឹកនៅកន្លះកែវហ្នឹងវាស្ទើរតែខ្ញុំគិតថាបើទឹកមួយកែវយើងនឹងទៅ 10% ទេអញ្ចឹងមានថានៅ 90% ទៀតដែលយើងអាចដាក់ទឹកបានច្រើនជឿដូចខ្ញុំអត់ជឿទៅតែជឿព្រោះប្រទេសរបស់យើងដើរយឺតជាងប្រទេសជិតខាងមែនអត់បាទអញ្ចឹងឱកាសក្នុងការជោគជ័យច្រើនណាស់អញ្ចឹងខ្ញុំគ្រាន់តែចង់និយាយថាខ្ញុំក៏រៀនដែរអញ្ចឹងចូលរៀនជាមួយនឹងសាលាទាំងអស់គ្នាដែលបងពធីគាត់នឹងរៀបចំប្រតិបត្តិហើយខ្ញុំមិនដឹងមិនទេប៉ុន្តែប្រហែលជាខ្ញុំទៅចូលរៀនដែរបាទតែប៉ុណ្្នឹងទេអរគុណច្រើនបាទអរគុណច្រើន I don't know what he says. So whatever I say, would it be a repeat of him? I also don't know. I figure the question is where is the next place to invest that there's a high chance of making money, etc. I mean, I'm not a Cambodian, obviously. I wish I'm one of my Cambodia brother, but I'm not. All right? I can only approach this question from the concept of invest. If you buy something and the thing remains almost the same and it doesn't really change, is it invest? If you put your money in the bank, I mean, unless the bank collapses. Otherwise, the money is always there. It gains 1%, it gains 0.5% every year. Is that investment? I don't think so. That is a way to safeguard your money. Safeguard meaning make sure money don't get lost. Right? We have projects in many places. I mean, we do physics. We have project with Elchan in Vietnam. We have projects in Palau, if you know where is the place. Any further than Palau is Hawaii. And we have projects in Papua New Guinea, Indonesia. When you invest, you have to see it from short-term investment or long-term investment. If I want to buy a house and I want to make sure that the country doesn't collapse, the thing will only go up, etc., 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 maybe I buy Singapore. But Singapore very stable. And Singapore very small. They cannot grow land. So the house can only very fast, expensive, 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 safe. But make sure you have $1 or $2 million in your pocket before you buy anything in Singapore. Because that's how much it costs for a flat. For a flat, which is a government house, 99 years. So that's security. But the ledge is so high, you know, you have to take out a lot of money before you can reach there. So if you go by the other direction, therefore, Chinese we say 小刀砍大树, we find a place that has short-term and long-term gain. Short-term meaning BKK is very hot. I buy BKK. Take out a bit more money than the rest, I buy. I think it will go up very fast. Quickly, I turn over. Long-term, I think the airport is going to shift here. I think the city center is going to shift here. I buy this place. I wait. 5 years, 10 years, boom, my price 10 times. You know? Unless you have the information from the government, etc., etc., you rub shoulders with the big boys, they'll tell you this. But example, Axis, 8 kilometers away from the central market. We know that the trend is moving westwards. You know that the schools are already there, the road are already there. You know that Okide is already there, the other projects already there, One North is there. You know that the trend is reaching there, and the price hasn't gone up yet. And you don't buy that. And you prefer to go and buy a BKK, which costs you $4,500 per square meter. There will be a day that Cambodia will reach 6,000 per square meter, 7,000 maybe. I don't know when. But I believe that day will come. But I can tell you now, you buy Axis is $2,000 per square meter. And I'm just 8 kilometers away, and that day will come for Axis to reach 4,000, only 5,000, 7,000, 8,000. Axis will be able to reach 4,000 at a snap of a finger. The moment the roads, everything is cleared, people have decided to stay here, build a community here, you are staring at 100% gain. But the day that Cambodia reached $6,000 per square meter and you bought in BKK, say, you have just made 25%. So how much you want to make? First, we get the concept of investment, and then you decide how much you want to make, how much you want to take up. All right? Thank you. Thank you, Anthony. ចាសម្រាប់ខ្ញុំគឺគាត់នៅចង់ថាអ្នកដែលគាត់ចង់មានឱកាសចំណេញលើការទិញលក់អចលនទ្រព្យគាត់អាចសិក្សាមុនសិនសិក្សាមិនគឺសិក្សាទៅលើ master plan របស់របស់ទីក្រុងថាតំបន់ណាដែល
យើងនឹងទៅអភិវឌ្ឍអញ្ចឹងឱកាសដែលយើងទៅទិញដីតំបន់ដែលគេនឹងទៅអភិវឌ្ឍគឺឱកាសចំណេញគឺបានច្រើនឧទាហរណ៍ថាតំបន់ទៅខាងប៉ែកនិរដីខាងប៉ែកតាខ្មៅឬមួយក៏ខាងប៉ែកផ្លូវជាតិលេខ2អញ្ចឹងតំបន់ហ្នឹងគឺគេនឹងទៅអភិវឌ្ឍអញ្ចឹងតំបន់ហ្នឹងគឺតម្លៃដីគឺយើងអាចទិញបានក្នុង1ម៉ែត្រការ៉េក្រោម$100ឬមួយក៏$100ជាងអញ្ចឹងយើងអាចទៅទិញបានអញ្ចឹងឱកាសចំណេញរបស់យើងទៅអនាគតយើងអាចចំណេញពីការទិញទីតាំងណាដែលរដ្ឋាភិបាលនឹងទៅអភិវឌ្ឍនេះគឺជាមតិយោបល់ដែលខ្ញុំ recommend ថាបើចង់ទិញដីដែលអាចចំណេញបានគឺទៅទិញដីដែលរដ្ឋាភិបាលមានគោលដៅទៅអភិវឌ្ឍនៅទីនោះចាអរគុណច្រើន Because here has some foreigners, so I would like to give a first tip to the foreigner. I would like Anthony or Kevin Lim and everyone here invite your friend to invest in office building, office space. Yeah. Second is school, university, faculty, yeah. And the third is hospital. Yeah, because if you want to help Cambodia, these three things is very important. You have the good education, you have the good hospital, you have a good place to work, then Cambodia will grow. Okay. សម្រាប់បងប្អូនប្រជាជនខ្មែរខ្ញុំឲ្យយោបល់ថា real estate ជា passive income passive income បានថាវាមិនជាចំណូលក្រៅម៉ោងរបស់យើងអញ្ចឹងពេលបងប្អូនប្រកបអាជីវកម្មធ្វើការក៏ដោយរកស៊ីក៏ដោយសន្សំប្រាក់កុំចំណាយច្រើនជាងចំណូលហើយបើសល់លុយបន្តិចចង់អភិវឌ្ឍកន្លែងណាឃើញគេបុកគ្រឹះធ្វើអីទៅទិញទៅមិនចាំព័ត៌មានណាគេអីខ្ញុំស្និទ្ធឯអាដាមនោះខ្ញុំទីប្រឹក្សាអ្នកនេះខ្ញុំអ្នកនោះអីទេមិនចាំស្ដាប់ទេនៅ EON 2ពេលបុកគ្រឹះផ្ទះនៅជាង 100000 ទេដីនៅ1ការ៉េ200មានណាគេទិញទេបុកគ្រឹះហ្មង2ឆ្នាំមុនបុកគ្រឹះហ្នឹងមានអីចឹង airport ណៃណាកុំឆ្ងល់ថ្ងៃណាសម្ពោធក៏មិនទិញដែរថ្ងៃណាដាក់គ្រឿងចាក់ចូលបុកគ្រឹះចាំទៅហើយខ្ញុំសូមប្រាប់ថាខ្ញុំបានសិក្សានៅប្រទេសដូចជាមិចស៊ីកូប្រទេសម៉ាឡេស៊ីប្រទេសមួយចំនួនពួកឃើញវិបត្តិមិនជាវិបត្តិទេបញ្ហាជជែកវែកញែករឿង airport ថ្មីនៅស្រុកកណ្ដាលស្ទឹងនេះខ្ញុំចេញសម្ភាសមួយហ្មងខ្ញុំថាដីហ្នឹងមិនបាច់មាន airport ក៏ល្អដែរចិត្តក្រុងបកើយផ្លូវកវ៉ាត់ក្រុងទី3ទៅថ្លៃជាងមាន airport ទៀតហ្នឹងហើយអញ្ចឹងខ្ញុំគិតថាមិនចាំបាច់តាមដានច្រើនទេនាំតែអ្នកព័ត៌មានបោកយើងហ្នឹងហើយស្ដាប់ក៏ស្ដាប់ទៅល្អក៏ល្អទៅយើងទទួលព័ត៌មាននេះក៏តែយើងកុំយកអានឹងធ្វើជាត្រីមុខយើងយកចំណេះយើងយកការមើលឃើញរបស់យើងយកបទពិសោធន៍របស់យើងសម្រាប់ជោគវាសនារបស់យើងកុំដាក់លុយយើងអនាគតគ្រួសារយើងអនាគតប្រទេសយើងទៅលើសម្ដីអ្នកដទៃបាទអញ្ចឹងមិនខ្ញុំអំពាវនាវហើយបើខ្ញុំស្គាល់បារាំងស្គាល់អង់គ្លេសទៀតខ្ញុំហៅមកទៀតខ្ញុំថាទៅធ្វើសាលានៅប្រទេសខ្ញុំទៅសង់មន្ទីរពេទ្យនៅប្រទេសខ្ញុំប្រទេសខ្ញុំពិបាកចងាប់ជាជនឈឺបន្តិចទៅថៃឈឺបន្តិចទៅវៀតណាមហើយអ្នកឯងសង់ទៅកាប់លុយហើយពី3ឆ្នាំប្រមូលលុយលើសដើមទៅវិញទៀតហើយដូចធ្វើបនឲ្យប្រទេសខ្ញុំទៀតនេះអញ្ចឹងយើងស្អីក៏ដោយគឺចេញពីយើងទេបាទហើយបងមកជួបខ្ញុំហ្នឹងខ្ញុំនិយាយថាថ្លែងអំណរគុណណាបាននិយាយថាចំណាយពេលវេលាតាមដានទាំងយប់ទាំងអីខ្ញុំនិយាយថា appreciate កោតសរសើរខ្លាំងណាបាទហើយអញ្ចឹងទៅដូចខ្ញុំនិយាយតាំងពីដើមហ្នឹងគឺខិតខំធ្វើការរកស៊ីរៀនសូត្រហើយអាប់ដេតចំណេះបងទោះបីបងមិននៅក្នុងវិស័យ real estate ក៏ដោយបងជាអ្នកសំណង់បងជាអ្នកបើកភោជនីយដ្ឋានបងធ្វើការអីឲ្យគេក៏ដោយបងអាប់ដេត Google ផងមើលសភៅផងរៀនពីមិត្តភ័ក្តិផងឲ្យខ្លួនយើងខ្លាំងធ្វើការសល់លុយ
ទិញ real estate គេហើយក៏មានគំនិតថាអូយងាប់ហើយដីមួយ20 30ម៉ឺនដី1 លាន 2 លានទាំងកាលណាបានលុយអីទេហ្នឹងហើយបើយើងអង្គុយគិតអញ្ចឹងគឺវាអត់ទេប៉ុន្តែជឿធ្វើតាមខ្ញុំស្អែកព្រលឹមឡើងមួយថ្ងៃធ្វើការ8 ម៉ោងថែម1 ម៉ោងទៀត$1ក៏សល់ហើយប្រឹងតិចដូចថាបងពុទ្ធាឥឡូវជិះឡានលយអីចឹងហើយមានក្រុមហ៊ុនមានអីចេះនិយាយកាលណាខ្ញុំតាមតន់តែខ្ញុំលេងសាយហ្នឹងព្រោះឯងចេះជាងខ្ញុំមានជាងខ្ញុំ10 ដងហ្នឹងហើយអញ្ចឹងដូចថាប្រទេសជិតខាងចឹងខ្ញុំទៅជួបសិង្ហបុរីថៃម៉ាឡេអីចឹងទៅខ្ញុំនិយាយគឺអត់មានចាញ់គេទេខ្ញុំនិយាយមែនអត់មានចាញ់តែឯងឯងមកពីណាអីទេរៀនបណ្ឌិត PhD business multi millionaire អីទេដល់ស្មារតីខ្មែរបកកែហ្នឹងហើយយើងត្រូវទី1យើងត្រូវដឹងថាខ្លួនឯងបកកែអានឹងរឿងទី1បកកែឲ្យធ្វើការចេះសំលុយសល់អីអញ្ចឹងទៅណារៀនមើលតាមគេតាមអាផ្លែតខ្ញុំធានាហ្មងយើងអាច overpass Vietnam and Thailand ហើយថានិយាយយើងទៅមិនបាញ់ឈួតទេតាមណាគេតន់បើយើងមិនគិតចឹងយើងធ្វើម៉េចបើពីមុនជុំក្រចង់ងាប់បើយើងមិនខំយើងគិតថាថ្ងៃណាមួយប្រទេសអញរីកចម្រើនដូចសិង្ហបុរីហ្នឹងថ្ងៃណាមួយប្រទេសអញខ្លាំងជាងថៃទៀតខ្ញុំហ៊ាននិយាយចឹងដោយសារអីវិស័យសំណង់តែសង់ក្រោយគុណភាពល្អជាងបែងកអត់មាន grade down ឲ្យសង់សំណង់ល្អទេយើងទេមើល depict the bridge hotel អីមើលបឹងកក់មើល Eon 2អីផ្សារយើងចេញមកពេលខ្លះថៃចង់បោះសក់អាហ្នឹងយើងគិតថាអាហ្នឹងដែលយើងធ្វើបានហើយប្រទេសយើងមានទាំងអស់បាទនៅតែយើងទេខ្ញុំថារងឯងនៅតែយើងទេអង្គុយតែបន្ទោសអ្នកនយោបាយចេះចុះនៅតែយើងទេបាទនៅតែយើងឯងគាត់ថាដូចគាត់និយាយចឹងយើង drive the car កុំឲ្យអ្នកនយោបាយ drive ហ្នឹងហើយបើឥឡូវអ្នកនយោបាយគាត់កែប្រែអស់ហើយហ្នឹងបើមានបញ្ហា Facebook ទៅសម្ដេចឥឡូវហ្នឹងក៏បានថតរូបខ្ញុំ Facebook ឲ្យគាត់ក៏បានដែរខ្ញុំជេរគាត់ថតឲ្យគាត់ក៏បានដែរមែនទេបើមានបញ្ហាអីបើចាត់ចែងទៅបាទធ្វើការទៅហើយ drive the country បាទដឹកនាំប្រទេសយើងឲ្យរីកចម្រើនទៅដូចគេហើយយើងតាំងចិត្តអញ្ចឹងធ្វើបានខ្ញុំអត់ដឹងប៉ុន្តែខំប្រឹងសិនដាក់ commitment ខ្លួនឯងថាឆ្នាំក្រោយអញត្រូវសល់លុយប៉ុណ្នេះ2 ឆ្នាំទៀតអញត្រូវទិញផ្ទះមួយបានប៉ុណ្នេះដាក់ចិត្តអញ្ចឹងទៅបានខ្ញុំជឿថាអាចធ្វើបានខ្លះបាទអរគុណបាទអរគុណវាគ្មិនរបស់យើងទាំងអស់គ្នា thank you for all the panelists ខ្ញុំ install ខ្មែរ home app ទាំងអស់គ្នាខែក្រោយឲ្យតែមានកន្លែងណាបុកគ្រឹះ load notify ពីងបុកគ្រឹះ I said install my home app all together whenever any new constructions begin we have a notification ping there is a new construction invest